បាទសួស្តីបងប្អូនហ្នឹងហើយណាជួបមួយខ្ញុំនៅវីដេអូថ្មីមួយទៀតហើយកុំតន់តាណាចូលមើលទាំងអស់គ្នាណាហ្នឹងហើយមិនមួយរយៈនេះឃើញតែខ្ញុំដើរលេងរហូតអញ្ចឹងបាទហ្នឹងហើយដើរលេងផងរៀងអីផងហ្នឹងហើយឥឡូវនេះតាមរយៈវីដេអូនេះខ្ញុំមកដល់ពេញណិលហើយគឺដោយសារតែមានការណាត់ជួបក្រុមការងារលក្ខណៈមិត្តភ័ក្តិដែលគាត់រៀបចំគម្រោងដីតាមផ្លូវនៅស្រែអំបិលអញ្ចឹងទៅលេងគាត់មិនតិចហ្នឹងហើយខ្ញុំចេញពីទីក្រុងភ្នំពេញទៅខ្ទង់ប្រហែលជាម៉ោង9ម៉ោង10អីប៉ុណ្ណឹងហើយបន្ទាប់មកយើងទៅដល់នោះបាយថ្ងៃហ្មងតែអត់បានញ៉ាំទេដោយសារតែមានតរៈបញ្ញាប់ក៏បកមកក្រោយវិញបន្ទាប់ពីមើលគម្រោងរបស់គាត់ហើយមកញ៉ាំបាយនៅមាតុភូមិកន្លែងហ្នឹងខ្ញុំអត់ដឹងអីមិនដឹងថាក្រាំងទៅយើងកំពង់សិលាឬក៏មិនទេដោយសារតែយើងមានតរៈត្រូវទៅមណ្ឌលគិរីអញ្ចឹងដាក់ពី47ទៅមណ្ឌលគិរីវិញតែម្ដងហើយមកដល់យើងបើកតាមអត់ដងចាក់ទៅព្រែកក្តាមទៅថ្នកែងហើយយើងឆ្ពោះទៅកាន់កំពង់ចាមវិញផ្លូវរៀងស្រឡះបន្តិចយើងអាចប្រើប្រាស់លបឿនបានអញ្ចឹងណាបន្ទាប់មកក៏ញ៉ាំអាហារពេលល្ងាចខ្ទង់ម៉ោង7កន្លះទៅម៉ោង8នៅកំពង់ចាមហើយជាដើរលេងតិចតាមមាត់ទន្លេហើយថាទៅញ៉ាំនៅសេរីកូដុតប្រហែលជាបងប្អូនស្គាល់ច្រើនហើយនៅកំពង់ចាមព្រោះល្បីមែនតែចៃដន្យទៅដល់អត់សូវមានអីញ៉ាំដូចមុនទេព្រោះដោយសារតែស្ថានភាពរឿងកូវីដអីអញ្ចឹងទៅគេប្រយ័ត្នប្រយែងគេអត់សូវធ្វើនេះធ្វើនោះញ៉ាំអត់មានកូដុតអីញ៉ាំទេអញ្ចឹងនាំគេទៅចង់អួតពីកំពង់ចាមខកម្ដងហើយម៉ោង8ក៏ចេញពីកំពង់ចាមឆ្ពោះទៅកាន់ខេត្តមណ្ឌលគិរីហើយទៅដល់ខេត្តមណ្ឌលគិរីខ្ទង់ម៉ោង12កន្លះនេះកន្លែងគេងគឺចូលមកដល់ចុងភ័យព្រោះឡានច្រើនពេកខ្លាចអត់មានកន្លែងគេងបាទហ្នឹងហើយកន្លែងដែលខ្ញុំចូលចិត្តគេងជាងគេគឺនៅកន្លែងធីតាហ្នឹងហើយបន្ទាប់ពីយើងគេងហើយយើងងើបពីព្រឹកបាទហើយមានប្រាដឺម្នាក់គឺដាស់តាំងពីម៉ោង6ព្រឹកព្រោះគាត់គេងអត់លក់ព្រោះញ៉ាំអីអត់គ្រប់ហើយយើងក៏ជិះកាត់វងមូលដែលជានិមិត្តសញ្ញានៃខេត្តមណ្ឌលគិរីហ្នឹងណាត់ក្រុមការងារទៅមិត្តភ័ក្តិទៅញ៉ាំអីជុំគ្នានៅគេហៅថាអីរដូវរងាមិញហើយក៏ប្រហោះទៅស្រុកកោះញែកដើម្បីមើលដីដែលមិត្តភ័ក្តិគាត់បានទិញនៅខាងនោះហើយគោលបំណងចង់ប្រហោះទៅកន្លែងវត្តនៅទន្លេស្រែពកទៅជួបជុំបងប្អូនខាងនោះសាកសួរបងខ្លះក៏ប៉ុន្តែទឹកឡើងទឹកអីចឹងអាចទៅរួចក៏វិលមកវិញបន្ទាប់ពីវិលមកវិញមកក៏អត់សក់បញ្ចូលលេងនៅកន្លែងសមុទ្រឈើភ្នំបាយឆៅបាទអង្គុយមកសបកមកក៏មានមេឃភ្លៀងមេឃអីចឹងមកគឺ background មានប្រព័ន្ធមានអាប់អីខ្ពស់អញ្ចឹងគឺមើលទៅស្អាតមែនតើបងប្អូនបាទហើយបន្ទាប់មកខ្ទង់ម៉ោង3បាទខ្ទង់ម៉ោង3ហ្នឹងក៏ជាមួយនឹងអ្នកណែនាំនៅខាងខេត្តមណ្ឌលគិរីក៏នាំទៅតាមផ្លូវដាក់ដាំបាទទេសភាពនៅដាក់ដាំគឺស្អាតមែនតើគាត់ទៅបង្ហាញទីតាំងដីមួយកន្លែងពីរកន្លែងព្រោះគាត់មានកន្លែងណែនាំអញ្ចឹងណាបាទព្រោះមិត្តភ័ក្តិគាត់មកជាមួយនឹងគាត់ចង់បានមួយកន្លែងពីរកន្លែងដើម្បីធ្វើគម្រោងផ្ទះលំហែឬក៏ធ្វើរីសតធ្វើអីអញ្ចឹងទៅហើយផ្លូវទៅដាក់ដាំគឺស្អាតមែនតើឥឡូវខ្ញុំដាក់លក្ខណៈ slow mo ខ្ញុំដាក់លក្ខណៈ time lapse ឲ្យបងប្អូនមើលផ្លូវទៅដាក់ដាំហ្នឹងបន្តិចគឺអែមមែនតើបាទបងប្អូនបន្ទាប់ពីបានមើលហើយមានអារម្មណ៍មិនដែរបាទអញ្ចឹងបើយើងទៅលេងមណ្ឌលគិរីកុំភ្លេចណាភ្នំដោះកមុំហើយសមុទ្រឈើមាន2ណាសមុទ្រឈើពីមុនមកហើយនិងសមុទ្រឈើភ្នំបាយឆៅហ្នឹងយើងទៅប៊ូស្រាហើយកុំភ្លេចទៅដាក់ដាំផងគឺទេសភាពតាមដងផ្លូវគឺស្អាតមែនតើបាទហ្នឹងហើយ
ហើយបន្តមកយើងបានទៅមើលដីពី3កន្លែងហើយអត់មានធ្វើអីទៀតទេព្រោះត្រូវវិលត្រឡប់មកវិញបាទហ្នឹងហើយដោយសារតែម្នាក់អត់សុទ្ធតែរវល់គឺអាចមានពេលដើរតែមួយថ្ងៃកន្លះទៅ2ថ្ងៃអីប៉ុណ្ណឹងហើយទៅគ្នា4នាក់គឺត្រៀមគ្នាអ្នកណារៀងនឿយដូរគ្នាបើកឡានអីអញ្ចឹងទៅអញ្ចឹងណាហើយជាទូទៅបទពិសោធន៍នៃការប្រើប្រាស់ឡានលើដងផ្លូវបាទលក្ខណៈឡានថ្មីអញ្ចឹងឡាន pick up ប្រើចន្ទះព្រោះជាពិសេសខ្ញុំបើកពីនេះមកបាទពីព្រៃក្តាមទៅដល់មណ្ឌលគិរីយើងត្រូវការលបឿនពេលត្រូវការលបឿនកន្លែងកលុកកលាក់មកចំនួនវារៀងរេគូតតិចបាទដោយសារតែយើងត្រូវការលបឿនអាចថាលបឿនរៀងលឿនអញ្ចឹងទៅហើយមួយទៀតវាខុសអំពីឡានដែលយើងប្រើបូមកាលណាប្រើបូមវាអត់សូវរេអញ្ចឹងហ៎ព្រោះយើងយល់ពាក្យថាឡាន pick up ប្រើចន្ទះគឺសម្រាប់ដឹកដល់ពេលយើងប្រើលបឿនរៀងលឿនវារៀងកលុកកលាក់អញ្ចឹងវាអាចរៀងរេផិតគូតអីតិចអីអញ្ចឹងទៅតែគ្រាន់តែអែមបាទការប្រើប្រាស់លបឿននេះគឺលើដងផ្លូវគឺមកអែមហើយអូបាទគឺវឹកវើនមែនតើអញ្ចឹងណាបាទនេះគ្រាន់តែចែកចម្លែកបទពិសោធន៍មួយរយៈនៃការដើរហើរហើយនឹងការប្រើប្រាស់ផ្ទាល់ទៅលើប្រភេទឡាន pick up អញ្ចឹងថាតើវាយ៉ាងម៉េចការបើកចិត្តបើកឆ្ងាយយើងត្រូវប្រុងប្រយ័ត្នអីកន្លែងកលុកកលាក់អីយ៉ាងម៉េចហើយបងប្អូនបានឃើញដែរក្នុងវីដេអូមុនខ្ញុំប្រើលក្ខណៈវាមិនអស់រ៉ូតអីចំហ្មងតែគ្រាន់តែផ្លូវលក្ខណៈផ្លូវអាទិសដែលយើងចូលទៅមើលដីនៅទំនប់តាសាអីអញ្ចឹងណាបាទហើយវីដេអូមួយនេះគ្រាន់តែចែកចម្លែកអំពីការដើរលំហែខ្លះហើយចែកជូនបងប្អូនឲ្យយល់ដឹងអំពីទេសភាពស្អាតហើយនឹងការធ្វើដំណើររបស់ខ្ញុំផ្ទាល់ហើយមិនសមគួរឬក៏មិនស្អាតមិនច្បាស់ឲ្យកន្លែងណាអព្យាស្រ័យផងព្រោះមួយរយៈនេះខ្ញុំដើរច្រើនបន្តិចដោយសារតែ page Facebook គេ hack យក page អីបាត់អីអញ្ចឹងទៅយើងវាមិនប៉ះពាល់អារម្មណ៍អីទេតែគ្រាន់តែស្ដាយអ្វីដែលខំពីអញ្ចឹងណាបាទអូខេហ្នឹងហើយបងប្អូនជួយគ្រប់គ្រងជួយចុច like page ថ្មីរបស់ខ្ញុំម្នាក់មួយហើយក៏ដូចជា YouTube ផងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាខុសត្រូវពុំសមគួរកន្លែងណាមួយអព្យាស្រ័យហើយមានសំណួរផ្សេងអាចសាកសួរបានអំពីឡានមកកាន់ខ្ញុំនៅក្នុង page ថ្មីរបស់ខ្ញុំបានផងដែរអូខេបាទហើយមួយវិញទៀតដែរខ្ញុំដាក់បង្ហាញ page នេះគឺចង់ប្រាប់ទៅដល់បងប្អូនថា page របស់ខ្ញុំមានឈ្មោះថាអ្នកលក់ IT ត្រូវបានគេលួចបាត់ហើយអញ្ចឹងបងប្អូនកុំចូលទៅឆាតសួរឬក៏ like page នឹងបន្តទៅទៀតហើយខ្ញុំបង្កើត page ថ្មីមួយទៀតដែលនៅខាងលើហ្នឹងដោយដែលខ្ញុំបានដាក់ហ្នឹងគឺមានឈ្មោះថា page អ្នកលក់ IT កាលពីមុនខ្ញុំដាក់អក្សរជាភាសាជាតិយើងដាក់តែអ្នកលក់ IT ទេតែឥឡូវនេះគឺខ្ញុំដាក់អក្សរឡាតាំងថា page ហើយនៅខាងក្រោយនេះគឺខ្ញុំដាក់ថាអ្នកលក់ IT អញ្ចឹងលើកទឹកចិត្តបងប្អូនចូលទៅជួយចុច like ហើយនឹងអាចសាកសួរនៅព័ត៌មានផ្សេងអំពីឡាននៅក្នុង page នឹងបានផងដែរបាទអញ្ចឹង page ចាស់បងប្អូនកុំចូលទៅអីព្រោះថាខ្ញុំមិនអាចគ្រប់គ្រងបានទៀតទេបាទ